មនុស្សយើងចំណាយពេលវេលាស្ទើរតែពេញមួយជីវិតដើម្បីប្រកបការងារដូច្នេះការដែលយើងមាននៅក្រមសីលធម៌វិជ្ជាជីវៈខ្ពស់ក្នុងការប្រកបការងារវាពិតជាមានសារៈសំខាន់ខ្លាំងដែលជួយឲ្យយើងអាចធ្វើកិច្ចការងារប្រកបដោយភាពរលូននិងភាពជោគជ័យបានផងដែរថ្ងៃនេះមិត្តភ័ក្តិដ៏ល្អរបស់ខ្ញុំម្នាក់ដែលជាមិត្តភ័ក្តិដែលមានភាពវិជ្ជមានខ្លាំងនៅក្នុងការធ្វើកិច្ចការងារនិងចូលខ្លួនមកបកស្រាយពាក់ព័ន្ធជាមួយនឹងប្រធានបទរបស់យើងដែលមានចំណងជើងថា work ethics ឬក៏ក្រមសីលធម៌វិជ្ជាជីវៈមែនទេទៅខ្ញុំបានធ្វើកិច្ចការងារជាមួយនឹងបងចម្រើនអស់រយៈពេលជាយូរមកហើយក្នុងនោះមានកម្មវិធីមួយដែលយើងធ្វើជាមួយគ្នាដែលមានឈ្មោះថា The Battle of Mind ឬក៏កម្មវិធីសង្វៀនគំនិតដែលជាកម្មវិធីថ្មីមួយបែបកម្សាន្តនិងអប់រំវាតម្រូវឲ្យពួកយើងមាននៅការសហការគ្នាដ៏ខ្ពស់ហើយនឹងការខិតខំប្រឹងប្រែងខ្លាំងមែនទែនដើម្បីផលិតនៅកម្មវិធីដ៏ថ្មីស្រឡាងមួយនេះផងដែរប៉ុន្តែដោយសារតែមានការជួយជ្រោមជ្រែងពីមិត្តភ័ក្តិជាច្រើនជាពិសេសបងចម្រើនផ្ទាល់ដែលធ្វើកិច្ចការងារដ៏ស្និទ្ធស្អិតរបួសជាមួយខ្ញុំនៅក្នុងកម្មវិធីនេះវាធ្វើឲ្យកម្មវិធីដែលយើងធ្វើហ្នឹងមានភាពរលូនខ្លាំងមែនទែនដូច្នេះហើយបានជាខ្ញុំសង្កេតឃើញថាមិត្តភ័ក្តិរបស់ខ្ញុំម្នាក់នេះគឺពិតជាមាននៅភាពល្អប្រសើរនៅក្នុងការបំពេញកិច្ចការងាររបស់គាត់មិនខ្វល់ថាកម្មវិធី The Battle of Mind ឬក៏កម្មវិធី volunteer project ផ្សេងកម្មវិធីសហគមន៍ផ្សេងដែលចម្រើនជួយខ្ញុំពីខាងក្រៅនោះទេគាត់តែងតែបំពេញការងារបានយ៉ាងល្អហើយក្រៅពីនេះខ្ញុំក៏បានសិក្សាឃើញថាចម្រើន by far is one of the most outstanding and well performed bankers ផងដែរដូច្នេះដើម្បីកុំឲ្យខាត់ពេលយូរយើងនឹងទៅជជែកជាមួយនឹងចម្រើនទាំងអស់គ្នាបងជំរាបសួរបាទជំរាបសួរបងថាម៉េចសុខសប្បាយធម្មតាអរគុណខ្លាំងមែនទែនដែលចូលរួមក្នុងកម្មវិធីរបស់យើងថ្ងៃនេះហើយបើមែនទែនទៅប្រធានបទដែលយើងជជែកថ្ងៃនេះគឺមានលក្ខណៈសំខាន់សម្រាប់ audience ទាំងមូលតែម្ដងដោយសារតែយើងជជែកពាក់ព័ន្ធជាមួយនឹងក្រមសីលធម៌វិជ្ជាជីវៈការងារប៉ុន្តែមុននឹងទាំងអស់គ្នាបានស្ដាប់អំពីការជជែករបស់យើងអំពីប្រធានបទនេះខ្ញុំចង់ឲ្យបងណែនាំខ្លួនបន្តិចពាក់ព័ន្ធជាមួយនឹងប្រវត្តិសិក្សាហើយនឹងប្រវត្តិការងាររបស់បងផងដែរបាទអញ្ចឹងអរគុណច្រើនបងថូមីតដែលបានអញ្ជើញខ្ញុំឲ្យមានអវត្តមាននៅក្នុងកម្មវិធីក្នុងថ្ងៃនេះដើម្បីចែករំលែកពីប្រធានបទរបស់យើងអញ្ចឹងមុននឹងយើងជជែកទៅមុខខ្ញុំសូមណែនាំខ្លួនបន្តិចពីខ្លួនខ្ញុំដែរអញ្ចឹងរាល់ថ្ងៃខ្ញុំជាប្រធានផ្នែកចំណងអតិថិជនសាជីវកម្មនៅធនាគារជាតិរ៉ូយ៉ាល់ហើយពីការសិក្សាទៅវិញគឺខ្ញុំបានបញ្ចប់ការសិក្សាពីសាកលវិទ្យាល័យ Warwick នៅ UK គឺខ្ញុំរៀនចប់ពី Master of Science in Innovation and Entrepreneurship ខាងនវានុវត្តន៍ហើយនិងសហគ្រិនភាពអញ្ចឹងបើសិនជាយើង look back មកខាង Bachelor Degree ពេលកាលពីខ្ញុំនៅស្រុកខ្មែរគឺខ្ញុំបាន background របស់ខ្ញុំគឺនៅខាង Education ហើយជាមួយនឹង International Relation គឺនៅខាងផ្នែកអប់រំភាសាអង់គ្លេសហើយនិងខាងផ្នែកទំនាក់ទំនងអន្តរជាតិអញ្ចឹងបើសិនជាយើងមើលពីផ្នែកអប់រំទាំង3ហ្នឹងវិញគឺថាឃើញថាវានៅមួយជ្រុងមួយខាងវាអត់ consistent គ្នាបាទប៉ុន្តែ in a way បានន័យថាខ្ញុំគិតថាការសិក្សាទាំងអស់ហ្នឹងគឺវាជួយ complement គ្នាដើម្បីជួយ support ទៅដល់ការងារដែលខ្ញុំធ្វើរាល់ថ្ងៃបានច្រើនតាមពិតទៅដំណើរការសិក្សារបស់បងចម្រើនតាំងពីនៅប្រទេសខ្មែរនៅ UC នៅ IFL នៅ UPP រហូតដល់នៅចក្រភពអង់គ្លេសមកដល់ខ្មែរវិញហ្នឹងខ្ញុំគិតថាវាមានលក្ខណៈលំបាកខ្លាំងហើយប៉ុន្តែការសិក្សារៀនសូត្រមានការលំបាកមួយតែពេលដែលយើងប្រឡូកចូលនៅក្នុងការងារវារឹតតែលំបាកមួយទៀតផងដែរមែនទេទៅដូចទាំងអស់គ្នាបានដឹងហើយថាបងចម្រើនគឺជាប្រធានផ្នែកទំនាក់ទំនងអតិថិជនសាជីវកម្មនៅធនាគារ Chase Trust ហើយយើងដឹងហើយថានៅក្នុង banking industry នៅក្នុងប្រទេសកម្ពុជារបស់យើងឬក៏នៅប្រទេសណាក៏ដោយនៅក្នុង industry មួយហ្នឹងការធ្វើកិច្ចការងារមានឧបសគ្គច្រើនមានការប្រកួតប្រជែងច្រើនខ្លាំងហ្មង yet you still thrive តែបងនៅតែអាចនិយាយបានថាលូតលាស់នៅក្នុងវិស័យមួយហ្នឹងបើថ្មីត្បិតតែមានការប្រកួតប្រជែងខ្លាំងប៉ុណ្ណាក៏ដោយហេតុអីអរគុណសម្រាប់សំណួរបងថូមីតអញ្ចឹងពីខ្ញុំទៅវិញខ្ញុំគិតថាមិនថាតែ banking sector ទេគឺខ្ញុំថាគិតថាពីគ្រប់វិស័យទាំងអស់មិនថាខាងផ្នែកអប់រំខាង fintech ខាង multimedia ខាង transportation ខាង logistics គឺខ្ញុំគិតថាគ្រប់វិស័យទាំងអស់គឺវាមានការប្រឈមផ្សេងគ្នាហើយក៏មានការប្រកួតប្រជែងផ្សេងគ្នាដែរអញ្ចឹងមិនអញ្ចឹងបើសិនជាយើងគិតថាអូខេនៅក្នុងវិស័យមួយវាមានការប្រជែងច្រើនគឺយើងអត់ចង់ធ្វើការនៅខាងហ្នឹងយើងរត់ទៅវិស័យមួយទៀតគឺខ្ញុំគិតថាវានៅតែជួបរឿងដដែលហ្នឹងអញ្ចឹង the key ចំណុចសំខាន់គឺយើងថាតើយើងធ្វើយ៉ាងម៉េចដើម្បីអាច thrive ដែលយើងអាចលូតលាស់បាននៅក្នុងវិស័យមួយហ្នឹងអញ្ចឹងណាអ
អញ្ចឹងខ្ញុំអាចនិយាយពី key term របស់ថា resilient បានថាបើសិនជាយើងជាមនុស្សម្នាក់ដែល resilient បានថាយើងចេះ adapt ទៅលើកិច្ចការងារនៅជុំវិញខ្លួនយើងអញ្ចឹងព្រោះពីខ្ញុំទៅវិញបានថា I have one principle បានថា everything is learnable អញ្ចឹងបានថាមិនខ្ញុំអត់គិតថាមិនថា skill យើងឬក៏ background education យើងនៅក្នុងផ្នែកណាក៏ដោយប៉ុន្តែ as long as you have the commitment you have the effort to learn something new to pick up the new skill then basically you can always do you can always explore that thing you know yes because basically ដូចខ្ញុំអញ្ចឹងបើយើងមើលពី education background ខ្ញុំពីដំបូងនៅក្នុងការខ្ញុំរៀនពី bachelor degree ណាគឺខ្ញុំរៀនខាងផ្នែកអប់រំភាសាអង់គ្លេសហើយនិង international relation នៅខាងផ្នែកទំនាក់ទំនងអន្តរជាតិអញ្ចឹងដូចបងដឹងហើយថា degree ពីរហ្នឹងគឺភាគច្រើនគេថាអូខេបើយើងចប់ខាងផ្នែកអប់រំមកយើងចេញមកភាគច្រើនយើងធ្វើជាគ្រូបង្រៀនអញ្ចឹងទៅហើយខាង international relation គឺភាគច្រើនបើយើងចេញមកយើងអាចធ្វើការនៅខាងអង្គការឬមួយក៏ខាងក្រសួងកិច្ចការបរទេសបាទប៉ុន្តែបើសិនជាយើងមើលមកលើ my employment path វិញទៅលើថាការងារដែលខ្ញុំធ្វើរាល់ថ្ងៃហ្នឹងវិញគឺខ្ញុំបែរជាធ្វើនៅក្នុងខាង banking sector ទៅវិញអញ្ចឹងសួរថាតើ how do I transition from ពី background ខ្ញុំជានិស្សិតម្នាក់ដែលរៀនពី educator ជាដែលរៀនភាសាអង់គ្លេសរៀនពី ASEAN រៀនពី international law and all that បែរជាមកធ្វើការនៅក្នុង banking sector ដែលខ្ញុំគិតថាដែរអញ្ចឹងបានថាការពីខ្ញុំចូលពីដំបូងតែចូលក្នុង banking sector ដំបូងតែម្ដងហ្នឹងគឺយើងអត់មានពីខ្ញុំផ្ទាល់តែម្ដងហ្នឹងគឺខ្ញុំអត់មាន background នៅខាង banking ទាំងសោះតែម្ដងគឺថាអត់ដែលបានរៀនពី accounting រៀនពី banking financial អីទាំងអស់ប៉ុន្តែសួរថាតើហេតុអីដែលខ្ញុំអាចពេលបន្តអាជីពជា banker បានអញ្ចឹងការដែលខ្ញុំនៅក្នុងវិស័យនេះដំបូងហ្នឹងគឺខ្ញុំ learn ច្រើនមែនតើគឺខ្ញុំ learn ពីខាងអ្នកជំនាញខ្លួនយើងដូចគឺ basically បានន័យថា we are willing to ask people for help ខ្ញុំគិតថាមនុស្សមួយចំនួនគាត់មានលក្ខណៈអៀនខ្មាស់បានថានៅពេលដែលគាត់ចូលទៅកន្លែងការងារមួយឬក៏គាត់ចូលមិនថាគាត់ចូលធ្វើការឬមួយក៏គាត់សិក្សាអ្នកខ្លះគាត់មានអារម្មណ៍ថា arrogant មានថារៀងអៀនគាត់ pride មិនថាគាត់មាន pride មានមោទនភាពខ្លួនឯងអញ្ចឹងនៅពេលដែលគាត់អត់យល់អ្វីមួយនៅពេលគាត់អត់យល់អ្វីមួយគឺគាត់អត់សូវហ៊ានសាកសួរអ្នកជុំវិញខ្លួនទេជាពិសេសឧទាហរណ៍ថាបើសិនជាយើងជា new employee for example យើងជា new employee and then you're coming in and you were like okay ខ្ញុំទៅចប់ពីខាងពីសញ្ញាបត្រពីខាងនេះមកពីខាងនោះមកអីអញ្ចឹងហើយដល់ពេលយើងចូលមកដល់ស្រាប់តែយើងជួបជាមួយបុគ្គលចាស់អញ្ចឹងតែដល់ពេលពី process ពី procedure អីទៅគឺយើងអត់ចេះយើងអត់ស្គាល់បើមិនយើងអត់ familiar ជាមួយនឹងអ្វីៗមាននៅក្នុងអង្គការហ្នឹងក្នុង organization មួយហ្នឹងស្ថាប័នមួយហ្នឹងឯងអញ្ចឹងបើសិនជាយើងអត់ willing to ask people for help អត់ willing យើងអត់ stay humble អញ្ចឹងគឺយើងអត់ងាយនឹងបាន pick up ចំណេះដឹងអស់ហ្នឹងឯងបើថា eventually yes you may learn from what you're doing from your work យើងនឹង learn eventually but that is gonna take longer time ហើយវាក្នុងករណីបែបហ្នឹងយើងក៏វាអត់អាចទាញយកឱកាសក្នុងការ build rapport ណាបានថា build នៅ relationship ជាមួយនឹងបុគ្គលនៅជុំវិញខ្លួនយើងផងដែរអញ្ចឹងបើដែលខ្ញុំធ្វើទៅហ្នឹងគឺបានថាការហ្នឹងគឺខ្ញុំពេលខ្ញុំចប់ដែលខ្ញុំសម្រេចចិត្តចូលក្នុងធ្វើការក្នុង banking sector ដំបូងហ្នឹងគឺខ្ញុំចូលក្នុង program មួយរបស់ធនាគារមួយដែលគាត់ជាធនាគារលំដាប់ថ្នាក់អន្តរជាតិមួយដែរអញ្ចឹងនៅក្នុង program ហ្នឹងគឺខ្ញុំធ្វើការ rotate គ្រប់ department ទាំងអស់រយៈពេល2ឆ្នាំជាមួយនៅក្នុងធនាគារហ្នឹងអញ្ចឹងបានថា every 3 month រៀងរាល់3ខែម្ដងហ្នឹងគឺខ្ញុំត្រូវ move ទៅធ្វើការនៅ department ថ្មីអញ្ចឹងណាអញ្ចឹងហ្នឹងហើយអញ្ចឹងបានថាខ្ញុំ learn ពីតាំងពី front line ទៅដល់ back office តែម្ដងប៉ុន្តែ the challenge បានថា okay every 3 months យើង meet new people យើង go to a new department យើង learn យើងធ្វើការថ្មីយើង learn ពី new process learn ពី new procedure and all that right អញ្ចឹងសួរថាបើសិនថាបើយើងជាបុគ្គលិកថ្មីហើយយើងចូលធ្វើការដំបូងហ្មងបានថាអូខេអា difficult period ហ្នឹងគឺវាអាច around 3 to 6 months ហ្នឹងឯងដោយសារយើង family ជាមួយអ្វីដែលថ្មីហ្នឹងប៉ុន្តែពីខ្ញុំទៅវិញបានថា the whole 2 year ហ្នឹងគឺវាថ្មីរហូត yes the whole 2 year គឺវាថ្មីរហូតប៉ុន្តែអញ្ចឹងបានថាខ្ញុំ pick up a skill មួយបានថាយើងចេះ seek help from people
យើង stay humble ចឹងមកថាអូខេចឹងនៅពេលដែលយើងជាមនុស្សដែរចេះសាកសួរគេចេះសុំជំនួយពីគេខ្ញុំគិតថាមនុស្សយើងគឺ we have nature របស់មនុស្សគឺមនុស្សមួយគឺល្អបានថានៅពេលដែលត្រូវបានគេសុំជំនួយឬក៏បានគេ ask for help people willing to help yes ព្រោះមនុស្សមួយចំនួនគាត់អត់ហ៊ានសួរគេអត់ហ៊ានសាកសុំជំនួយពីគេដោយសារតែគាត់គិតថាអូខេគាត់អាចខ្មាស់គេអញ្ចឹងណាតែបើសិនជាតែពេលខ្ញុំទៅវិញខ្ញុំគិតថាការពិតវាជាឱកាសដោយសារតែថាអូខេពេលដែលយើងសាកសួរមនុស្សម្នាក់ទៅគឺ you always learn something new ពីមនុស្សម្នាក់ហ្នឹងមិនថា either ថាគាត់ចម្លើយបានមកវិញជារបៀបណាតែ you always learn something new I couldn't agree more ខ្ញុំយល់ស្របខ្លាំងមែនទែនចំពោះចំណុចចុងក្រោយដែលបងលើកឡើងមិញខ្ញុំតែងតែជាពិសេសប្រាប់ទៅដល់បងប្អូនក្រុមការងាររបស់យើងនៅ The Multimedia ចំពោះរឿងពីរដែលយើង reflect មិញទី1មនុស្សយើងតែងតែខ្លាចខ្មាស់គេនៅពេលដែលសួរគេខ្លាចគេថាអន់ណាតែ based on អ្វីដែលបងបកស្រាយមិញដឹងហើយថាការដែលសួរគេឲ្យជួយហ្នឹងពេលខ្លះវាមិនពេលខ្លះជាទូទៅមិនមែនបង្ហាញពីចំណុចអន់របស់យើងទេតែផ្ទុយទៅវិញបង្ហាញពីភាពខ្លាំងរបស់យើងដឹងថាយើងខ្សោយអីយើង willing យើងស្ម័គ្រចិត្តហ៊ានទទួលថាយើងខ្វះខាតហើយយើងចង់រៀនបន្ថែមបើមិនទេដូចអ្នកជំងឺចឹងបើមិនប្រាប់តែខ្លួនឯងឈឺទេពេទ្យជួយអត់កើតទេ so that is a strength មែនទេទៅជាភាពរឹងមាំមួយទី2អ្នកដែលត្រូវបានសុំឲ្យគេជួយយើងគិតថាទៅសុំគាត់ឲ្យលោកគាត់រវល់ឬក៏គាត់ចិត្តអត់ល្អអីតាមពិតមនុស្សពិតជាចង់ឲ្យគេសុំជួយពីព្រោះអីទី1វាជា reinforcements of the goodness in people ពេលដែលមនុស្សម្នាក់ត្រូវបានគេសុំជួយយើងខ្លួនឯងមានអារម្មណ៍ថា wow I feel something right I'm worth of something ខ្ញុំមានតម្លៃបានគេមកសុំឲ្យខ្ញុំជួយអញ្ចឹងមនុស្សពិតជាចង់ជួយទាំងគេទាំងយើងនៅពេលដែលឃើញតែគេម្នាក់សុំឲ្យជួយពិតជាចង់ដូច្នេះពីរកន្លែងនេះខ្ញុំគិតថាល្អខ្លាំងមែនទែនពាក់ព័ន្ធជាមួយនឹងការប្រឡូកនៅក្នុងការងារអញ្ចឹងបើយើង reflect មិញទៅប្រវត្តិការងាររបស់បងចម្រើនជាពិសេសគឺ the first 2 years 2 ឆ្នាំដំបូងនៅក្នុងវិជ្ជាជីវៈជាពិសេសនៅក្នុង banking industry ហ្នឹងបង rotate រហូតផ្លាស់ប្ដូរពី department មួយទៅកាន់ department មួយរៀនគ្រប់បែបយ៉ាងទាំងអស់ខ្ញុំគិតថាហ្នឹងគឺជា one of the most challenging experiences ដែលជាអ្នកធ្វើកិច្ចការងារថ្មីហ្នឹងប្រឈមប៉ុន្តែ tell me like what do you really enjoy from it ពីព្រោះអ្នកខ្លះយល់ថាពេលបដូរពីកន្លែងមួយទៅកន្លែងមួយ is out of their comfort zone តែខ្ញុំគិតថាក្នុងនេះបើពិតជា take a positivity មើលឃើញអំពីភាពវិជ្ជមានចំពោះការដែលផ្លាស់ប្ដូរពីកន្លែងមួយទៅកន្លែងមួយវិញខ្ញុំ agree ជាមួយបងតាក់ទងចំណុចហ្នឹងដែរដោយសារតែពីខ្ញុំទៅខ្ញុំគិតថាខ្ញុំជាមនុស្សម្នាក់ដែលចូលចិត្ត take on new challenge បានថា basically okay it's good to be in a comfort zone បានថាយើងធម្មតាពេលដែលយើងនៅក្នុង comfort zone មួយវាស្រួលហើយវាសំណុកអីប៉ុន្តែនៅពេលដែលយើង too comfortable with what we are doing then we stop learning អញ្ចឹងពីខ្ញុំទៅខ្ញុំគិតថានៅពេលដែលយើង get yourself out of the comfort zone បានថាយើង drag yourself ចេញពីតំបន់មួយដែលយើងសុខស្រួលហ្នឹងបានថាយើងទៅធ្វើអ្វីថ្មីឯងអញ្ចឹងនៅពេលដែលយើងធ្វើអ្វីថ្មីមួយហ្នឹងគឺយើងតែងតែ learn something new ពីអាហ្នឹងមកអញ្ចឹងតែគ្រាន់ថាពេលដែលយើង learn ហ្នឹងសួរថាដូចចំណុចមុនហ្នឹងអញ្ចឹងបើបងនិយាយថាអូខេយើងត្រូវស្គាល់ពីខ្លួនឯងថាយើងមានចំណុចខ្លាំងអីគេហើយចំណុចខ្សោយអីគេអញ្ចឹងនៅពេលដែលយើងស្គាល់ពីខ្លួនឯងយើងដឹងថាអូខេតើកន្លែងណាដែលយើងអាចយកមក improve ខ្លួនឯងដើម្បីឲ្យប្រសើរជាងមុនហើយការដែលយើង seek help ពី other people ហ្នឹង is just one thing បានថាជួនកាលទៅមិនមែនថាអូខេឲ្យតែយើងអត់ចេះអ្វីមួយយើងដើរសួរគេគ្រប់គ្នារហូតទេអញ្ចឹងណាអញ្ចឹងបានថាវាមានចំណុចមួយខ្ញុំចង់ raise ហ្នឹងខ្ញុំគិតថាវា important ដែរបានថាជួនកាលរឿងមួយហ្នឹងណាវាជួនកាល you don't even need the help of other people first I mean the first thing you do you can always try to learn it by yourself ខ្ញុំគិតថាឥឡូវនេះយើងនៅក្នុងពិភពលោកមួយដែលyou're like in internet world right you get access to a lot of information បានថា information មែនតើ available អញ្ចឹងបើទោះបីជាយើងអត់បាន get access to information ពី other people you can always self learn ហ្នឹងហើយពួកខ្ញុំគិតថាខ្ញុំគិតថាអាចថាមកពី nature របស់ខ្ញុំជា like I have a curious mind so basically ខ្ញុំតែងតែនៅពេលដែលអ្វីមួយដែលខ្ញុំគិតថាអូខេខ្ញុំមិនដែលបានធ្វើអានឹងពីមុនមកទេហើយខ្ញុំគិតថាអូខេគេអាចធ្វើបាន then I start to looking for the solution to do that thing you know like how solving a problem or doing something that you never done before បានន័យថា we give us a sense of achievement បានន័យថាអូខេ
you achieve something that you I mean you are pushing your potential, you're pushing your limit. Like today before this I've never done this before ពីមុនមកខ្ញុំអត់ដែលបានធ្វើអាហ្នឹងទេប៉ុន្តែឥឡូវព្រាមសាត់ធ្វើវាខ្ញុំធ្វើបានសម្រេចអញ្ចឹងវាជាមោទនភាពមួយហើយវាជួយ reinforce ទៅលើកិច្ចខិតខំប្រឹងប្រែងរបស់យើងក្នុងការធ្វើការងារទៅមុខដែរ I see និយាយអំពី reflection វិញម្ដងI always reflect on you ជាពិសេសគឺការដែលយើងធ្វើកិច្ចការងារជាមួយគ្នាដូចមុនហ្នឹងទាំងអស់គ្នាដឹងហើយជាពិសេសគឺទស្សនិកជនដែលក្មេងៗដែលបានមើលកម្មវិធី The Battle of Mind ដែលដឹងថាពួកយើងបានធ្វើកិច្ចការងារជាមួយគ្នាប៉ុន្តែមិនត្រឹមតែប៉ុណ្្នឹងឯងកិច្ចការងារផ្សេងៗដែលបងចម្រើនធ្វើ on your professional level but at the same time even in the like volunteering community level ដែលកន្លងមកបងចម្រើនជួយយើងតាក់ទងមួយនឹង International Youth for Better World ហើយនឹងការងារផ្សេងៗទៀតខ្ញុំសង្កេតឃើញថា when you agree to say yes to help នៅពេលដែលបងឯងយល់ព្រមនៅក្នុងការជួយធ្វើកិច្ចការងារមួយមិនខ្វល់ថាការងារនេះបានអីត្រឡប់ទៅវិញទេ reverse អីត្រឡប់ទៅវិញឬក៏មិនបានក៏ដោយ you always do your best give your all បើតែតែធ្វើឲ្យអស់ផលិតភាពរហូតកន្លងមក right អញ្ចឹងខ្ញុំចង់ដឹងថាតើហេតុអីបានជាវាសំខាន់សម្រាប់បងឯងនៅក្នុងការ perform best ធ្វើឲ្យល្អបំផុតចំពោះរឿងគ្រប់យ៉ាងដែលបងឯងព្រមធ្វើកិច្ចការងារហ្នឹងThat's a good question. Yeah ខ្ញុំក៏ដែរបានគិតទៅដល់រឿងហ្នឹងដែរតែខ្ញុំគិតថានៅពេលដែលយើងធ្វើការងារអ្វីមួយឲ្យបានល្អវាមិនត្រឹមតែជាចំណុចល្អមួយសម្រាប់ក្រុមការងារយើងទាំងអស់ទេប៉ុន្តែវាក៏ជា reward មួយសម្រាប់ខ្លួនឯងហេតុអីដែលសារតែខ្ញុំគិតថានៅពេលដែលយើងធ្វើការងារមួយបានន័យថាឲ្យបានល្អខ្ញុំគិតថា like I'm not a perfectionist. Yes, I'm not a perfectionist. បានន័យថាខ្ញុំអត់ព្យាយាមធ្វើការងារឲ្យវាល្អឥតខ្ចោះតែម្ដងទេប៉ុន្តែខ្ញុំគិតថាI'm goal oriented បានន័យថាយើងគឺ focusing on the result or the goal បានន័យថាខ្ញុំមុននឹងធ្វើការងារអ្វីមួយគឺយើងអាច picture បានថា okay so what is the end goal what is the ដែលយើងចង់បានអញ្ចឹងធ្វើម៉េចឲ្យយើងទៅដល់ហ្នឹងគឺយើងត្រូវយើងចេះ map out ទៅលើa path be where we are now and where we want to achieve អញ្ចឹងណាអញ្ចឹងនៅពេលដែលយើងដឹងពី clear path របស់យើងថាអូខេយើងចង់ go ពីណាទៅណាអញ្ចឹងខ្ញុំគិតថា then we have the motivation to go to reach to get there ព្រោះយើងដឹងថាអូខេតែយើងចង់បានអីអញ្ចឹងយើងដឹងថាតែយើងគួរទៅផ្លូវណាដើម្បីទៅបានអាហ្នឹងហើយនៅពេលដែលយើងបាន achieve ហ្នឹងដូចខ្ញុំនិយាយមុនហ្នឹងអញ្ចឹងគឺយើងមាន sense of achievement មួយថាអូខេយើងបានសម្រេចកិច្ចការងារហ្នឹងហើយ at the same time ខ្ញុំគិតថា as a person you need to be accountable you need to be responsible for what you do. So when you say yes to something, it's like a verbal contract, you know. It's like you agree to complete certain thing. So if you fail to do so, like I mean, ធម្មតាយើងមនុស្សយើងជួនកាលយើងមិនអាចថាអូខេយើង agree to do something ហើយយើងអាច achieve បានគ្រប់ទាំងអស់ហើយព្រោះអី we all have limited resources and all that. But as long as you do your best, I think you don't have a regret. Right. ហ្នឹងហើយព្រោះធម្មតាបើសិនមិនថា whatever opportunity comes your way បើសិនជាយើងបានអូខេយើង you already done your best. Then I mean ទោះបីជាមិនថា result ហ្នឹងវារបៀបមិនទេ but at least you don't question yourself. You are សួរខ្លួនឯងថាអូខេ what if I have done this what if I have done that អញ្ចឹងណាហ្នឹងហើយអញ្ចឹងខ្ញុំគិតថាអាហ្នឹងវាជា part មួយដែលយើងថាអូខេយើងវាជារឿងមួយដែលយើងធ្វើសម្រាប់ខ្លួនឯងដែរជាជាងការដែលយើងធ្វើការងារមួយដែលច្បាស់ប្រហែលដោយអត់បានយកចិត្តទុកដាក់ហើយយើងមកសោកស្ដាយនៅពេលក្រោយវិញអញ្ចឹងហ៎បងនេះជាហេតុផលមួយដែលខ្ញុំតែទៅសុំឲ្យជួយរហូតហ្នឹងហើយមុនហ្នឹងយើងបាននិយាយអំពី principles មួយចំនួនដែលបងចម្រើន develop សម្រាប់ខ្លួនឯងដូចជា resilience ដូចជា try to learn something new right asking for help ប៉ុន្តែមាន principle អីគេខ្លះដែលវាជួយបងឲ្យចាប់ផ្ដើមមានទម្លាប់នៅក្នុងការដែលមានក្រមសីលធម៌វិជ្ជាជីវៈខ្ពស់នៅក្នុងការធ្វើកិច្ចការងារ Give us some principles ដែលបងឲ្យមានខ្លួនឯងពីខ្ញុំទៅវិញខ្ញុំគិតថាពី principle ផ្ទាល់ខ្លួនតែម្ដងគឺខ្ញុំទី1គឺតាក់ទងជាមួយនឹង hard work ព្រោះខ្ញុំគិតថាមិនថាកិច្ចការងារអីក៏ដោយមិនថាអូខេ like no matter how smart you are if you are not working hard enough like you might not be able to achieve whatever you want to achieve បានថាមិនថាអូខេយើង
មានទេពកោសល្យខ្លាំងប៉ុណ្ណាលាក់យើងអូខេខ្លាំងប៉ុណ្ណាតែបើសិនជាយើងអត់បាន put in the effort in ទេអាចថា result ហ្នឹង may or may not be there right កន្លែងនេះសំខាន់មែនទេខ្ញុំចង់ថែមតិចដែរ normally ខ្ញុំមាន mentor ខ្លួនឯងដែរអញ្ចឹងណាហើយ mentor ខ្ញុំតែងតែបញ្យល់ប្រាប់ខ្ញុំថាចេះmost of the time ភាគច្រើនទាំងអស់អ្នកដែលបកកែធ្វើកិច្ចការងារមិនមែនជាអ្នកដែល talented people មិនមែនអ្នកដែល smartest people ទេ but it's the most hardworking people ដែលតែងតែទទួលបាន achievement ទទួលបានការសម្រេចការងារផ្សេងៗដោយសារគាត់អត់បាន take everything for granted ទេឲ្យតែមានឱកាសការងារគាត់ប្រឹងអស់ផលិតភាពអញ្ចឹងគាត់ normally តែងតែវ៉ាផុតអ្នកដែលគាត់គិតថាគាត់បកកែហើយគាត់មានទេពកោសល្យគាត់ខ្ជិលគាត់អត់ប្រឹងប្រែង and then ការ perform របស់គាត់ក៏អត់សូវល្អក្នុងការងារដែរ so that is a very good thing that that's true បង that's true because ការពិតទៅដូចថាអ្នកខ្លះគាត់នៅក្នុងកិច្ចការងារមួយអញ្ចឹងបានន័យថាជួនកាលគាត់អត់ work hard enough but then they try to blame it on all the other factors say okay because of this opportunity factor I don't get access to this opportunity I don't have this privilege as other people something like that អញ្ចឹងបើសិនជាយើងនៅតែ focus on ទៅលើបញ្ហាជុំវិញខ្លួនដែលយើងមានរាល់ថ្ងៃហ្នឹងហើយជាយកវាមកធ្វើជាឧបសគ្គរារាំងក្នុងការយើងសម្រេចកិច្ចការងារទៅមុខអាហ្នឹងបានថាយើងនៅតែប៉ុណ្ណឹងយកបានទៅមុខទៀតទេតែឧទាហរណ៍ថាបើសិនជាយើង change mindset យើងវិញឧទាហរណ៍ថា okay so we know that there are certain things that is out of our control បានថាមានរឿងមួយចំនួនwe អត់នៅ under control របស់យើងទេយើងដឹងហើយថាអាហ្នឹងវាជា setback មួយសម្រាប់ជីវិតរបស់យើងបើយើង compare ជាមួយនឹងកូនគេអ្នកមានឬមួយកូនគេដែលមានជីវភាពគ្រាន់បើជាងយើងប្រហែលជាយើងអត់ដល់គេអញ្ចឹងយើងគឺវាអាចថាអូខេកត្តាអស់ហ្នឹងវាជួយឲ្យគេបានទៅមុខលើយើងប៉ុន្តែបើសិនយើងមកវិញថាអូខេយើង accept that ថាអូខេ these factor គឺវាអត់មាន it's not under our control but let's take a step back and see what are in our control តើមានស្អីខ្លះដែលយើងនៅក្នុង control របស់យើងដែលយើងអាចគ្រប់គ្រងវាបានអញ្ចឹងនៅពេលដែលយើង identify អស់ហ្នឹងហើយយើង know ថាតើយើងចង់ទៅណាយើងដឹងថាគោលដៅរបស់យើងនៅកន្លែងណាអញ្ចឹងនៅពេលយើងដឹងថាអូខេឥឡូវហ្នឹងយើងគូស map ហើយថាអូខេខ្ញុំចង់ទៅដល់ទីតាំង A ឬក៏ទីតាំង B ឥឡូវខ្ញុំនៅត្រង់នេះហើយខ្ញុំមាន resource អស់នេះដែលខ្ញុំអាច change វាបានខ្ញុំមានអាច make change ដែលខ្ញុំនិយាយថា resource ដែលអាច make change ឧទាហរណ៍ថា skill ទៅលើ pick up skill តែខ្ញុំមាន skill អស់ហ្នឹងដើម្បីទៅ achieve កន្លែងអស់ហ្នឹងតែខ្ញុំមាន experience អស់ហ្នឹងនៅដែលខ្ញុំអាច get ទៅអាហ្នឹងតែខ្ញុំ have I known the right people ដែលអាចជួយខ្ញុំទៅដល់កន្លែងហ្នឹងនៅអញ្ចឹងអាហ្នឹងគាត់ថាអាកត្តាអស់ហ្នឹងសុទ្ធតែជាកត្តាដែលយើងអាច make change បានអញ្ចឹង when we know what to do then do it you know like បើយើងដឹងថាអូខេបើយើងចង់ទៅណាហើយយើងដឹងថាអូខេធ្វើវាបាត់ទៅដល់ហ្នឹងធ្វើអាហ្នឹងទៅបានថាគឺជាអ្វីដែលយើងអាចធ្វើទៅបានជាងដែលយើង focus on ទៅលើអ្វីដែលយើងអត់មាន control ទៅលើហើយយើងអង្គុយ focus on ថាអូខេបើសិនជាអកតាមួយហ្នឹងវាអត់មានសម្រាប់កាត់ឡើងសម្រាប់ខ្ញុំគាត់ជាអាចទៅដល់នោះអញ្ចឹងវានៅតែ what if ហ្នឹង Yep so hard work goal oriented growth mindset right are some of the principles that boy mean are there anything else okay you មានអីខ្លះមិញhard work growth mindset goal oriented ខ្ញុំកាត់ឡើងចោល I know yeah it's I think that's all ខ្ញុំកាត់ឡើងចេញវិញណា okay right so hard working growth mindset goal oriented are some of the principles that ដែលបងតែងតែអនុវត្តជាប្រចាំដើម្បីអភិវឌ្ឍខ្លួនឯងនៅក្នុងកិច្ចការងារហើយធ្វើឲ្យខ្លួនឯងកាន់តែមាននៅក្រមសីលធម៌វិជ្ជាជីវៈខ្ពស់ក្នុងការបំពេញការងារផងដែរប៉ុន្តែឥឡូវនេះយើងដឹងថាអីគេដែលជា principle ទាំងអស់ហ្នឹងហើយប៉ុន្តែតើធ្វើដូចម្តេចដើម្បី develop ដើម្បី build a principle ទាំងអស់ហ្នឹងមកបាន how do you do that សំណួរល្អបងតាក់ទងជាមួយនឹង principle អស់ហ្នឹងខ្ញុំគិតថាមនុស្សម្នាក់គាត់អាចនឹង okay everybody has their own principle right ថាមនុស្សម្នាក់គាត់មាន principle ខ្លួនឯងផ្ទាល់ខ្លួនពួកគាត់អញ្ចឹង so it really depends on like how important like you give value to those principles ថា okay តែយើងផ្ដល់សារៈសំខាន់ទៅលើ principle ហ្នឹងប៉ុណ្ណាអញ្ចឹងឧទាហរណ៍ថាបើ principle មួយហ្នឹងវាតែខ្ញុំ I hold dear like ខ្ញុំគិតថាវាសំខាន់សម្រាប់ខ្ញុំគឺយើង tend to like ប្រកាន់ខ្ជាប់ជាមួយនឹងអាហ្នឹងប៉ុន្តែវាអាចតាក់ទងជាមួយprinciple អស់នេះខ្ញុំគិតថាវា take practice ទី1បើថា
នៅពេលដែលយើង practice វាធ្វើនឹងបន្តពីមួយពេលទៅមួយពេលអញ្ចឹងណាអញ្ចឹងបានខ្ញុំគិតថា eventually it becomes your habit it becomes your character it you tend to like what do we say unconsciously doing it yeah អញនិយាយបានថាអញ្ចឹងអញនិយាយបានថាអូខេយើងធ្វើដល់ដឹងខ្លួនធ្វើវាដល់ដឹងខ្លួនហ្នឹងហើយអញ្ចឹងអាហ្នឹងទី1តែទី2ខ្ញុំគិតថា your surrounding people also have a lot of influence a lot of impact on you as well ពួកខ្ញុំគិតថាមនុស្សយើងlike we are social animals so like យើងប្រសើរតាក់ទងជាមួយនឹងមនុស្សជុំវិញខ្លួនអញ្ចឹងI think somehow the principle ដែលមនុស្សជុំវិញខ្លួនយើងគាត់ hold ហ្នឹង in a way more or less គឺវា impact the way you view the world បានន័យថាបើសិនជាមនុស្សជុំវិញខ្លួនយើងគាត់ hold the same principle or similar principle you tend to have the same this kind of principle as well yeah ការដែលមាននៅ principle ក៏វិន័យផ្សេងផ្ទាល់ខ្លួនសម្រាប់ខ្លួនឯងនៅពេលដែលបំពេញវិជ្ជាជីវៈហ្នឹងតើវាមានផលវិជ្ជមានឬក៏ជួយអីគេខ្លះទៅដល់ behavior មួយអត្តចរិតនៅក្នុងការបំពេញការងារមួយខ្លះដែរខ្ញុំគិតថាការដែលយើងមានក្រមសីលធម៌វិជ្ជាជីវៈ work discipline work ethic អីអស់ហ្នឹងគឺវាក៏ប៉ុន្តែវា បើសិនជាយើង okay looking at ថា okay directly តែម្ដងអាចថាអូខេយើងមិនឃើញអីតែ but in fact indirectly ណា indirectly បានថាកត្តាអស់ហ្នឹងគឺវាជួយយើងបានច្រើនជួយតាក់ទងជាមួយទី1តាក់ទងមួយ achievement ទៅលើការងាររបស់យើងបានថានៅពេលយើងធ្វើការងារមួយប្រកបដោយ work discipline ប្រកបដោយ work ethic បានថាយើងជួយឲ្យការងារក្នុងក្រុមហ្នឹងរលូនទៅមុខបានហើយអញ្ចឹងបានថាយើងអាចសម្រេចកិច្ចការជោគជ័យទៅលើការងារហ្នឹងបានលឿនមានប្រសិទ្ធភាពទៅមុខហើយទី2ហ្នឹងគឺតាក់ទងជាមួយនឹងview so basically when you have a work discipline you have work ethic it's like the way that you build your own personal branding បានថាយើង create an image of yourself ថាអូខេតើយើងជាមនុស្សរបៀបម៉េចចំពោះមនុស្សជុំវិញខ្លួនយើង yep so នៅពេលដែលយើងជាមនុស្សដែលអូខេ have the work ethic យើងមាន work discipline យើង have integrity and all that អញ្ចឹង people view you as a reliable person as an accountable person អញ្ចឹងជាមនុស្សដែលអាចទុកចិត្តបានដែលគេអាចពឹងពាក់បានអញ្ចឹង I think in a way បានថា okay you make more friends right you make more friends or at the same time you also get access to a lot of opportunity that offered by these people as well បានថាព្រោះធម្មតានៅពេលដែលមនុស្សជុំវិញខ្លួនគាត់មើលឃើញថាជាមនុស្សរបៀបម៉េចអញ្ចឹងគាត់គិតថាអូខេតើយើងតើគាត់អាចគិតថាអូខេតើគាត់តែយើងអាចជួយ support គាត់បានរបៀបណាអញ្ចឹងបានថាឱកាសក៏មានទៅតាមនឹងដូចគ្នា couldn't agree more ជាពិសេសនិយាយមិនចឹងថា build brand នៃខ្លួនឯងការដែលយើងមានក្រមសីលធម៌វិជ្ជាជីវៈខ្ពស់ផ្ដល់ឱកាសឲ្យយើងច្រើនខ្លាំងមែនទែននៅក្នុងការបំពេញការងារនិយាយអំពី reliability ការដែលអាចពឹងពាក់បានការដែលអាចទំនុកអាស្រ័យបានហ្នឹងបើមែនទែនទៅក្នុងរង្វង់ពួកយើង4នាក់ដែលសារaudience ខ្លះក៏បានស្គាល់ពួកយើងហើយ you know we have a group of close friends 4នាក់យើងខ្ញុំបងចម្រើនសៀវហួងហើយ Rose ទាំងមិត្តភ័ក្តិផងទាំងធ្វើការងារមួយគ្នាផងហើយ reflect រឿងមួយនៅពេលដែលយើងធ្វើកម្មវិធី The Best Hall of Mind ពេលខ្លះអាការជជែកគ្នាការសន្ទនានេះ intense ខ្លាំងមែនទែនតានតឹងខ្លាំងមែនទែនប៉ុន្តែមិត្តភ័ក្តិម្នាក់នៅក្នុងចំណោមហ្នឹងដែលមាន humility ខ្ពស់ជាងគេដែល take things so less intense ជាងគេគឺបងចម្រើនហ្មងទោះបីជាតានតឹងមិនក៏ដោយឲ្យតែពេលចូលមកតើអស់នេះអាចញញឹមបានអាច laugh បាន right humility កត្តាដែលយើងមាន humility ហ្នឹងគឺសំខាន់ខ្លាំងជាពិសេសគឺ3អ្នកខ្ញុំត្រូវការបងចម្រើន so តើធ្វើដូចម្តេចដែលបងអាច develop ឲ្យមាន humility ហ្នឹងនៅក្នុងខ្លួនបានអរគុណសម្រាប់សំណួរបងព្រោះតាក់ទងជាមួយចំណុចហ្នឹងដែរខ្ញុំគិតថាអាចថាពីខ្ញុំទៅវិញណាអញ្ចឹងពីខ្ញុំទៅវិញ I don't really take things personal បានន័យថាយើងអត់នៅពេលយើងធ្វើការយើងអត់យកការងារហ្នឹងមកដាក់ខ្លួនខ្លាំងពេកទេបានថាយើងអត់ put emotion ហ្នឹង basically យើងត្រូវ separate ថាអូខេតើយើងធ្វើការងារដើម្បីអីអញ្ចឹងនៅពេលដែល
យើងជួបមួយស្ថានភាពដែលវាមាន pressure វាមានថាមាន deadline មានអីអស់ហ្នឹងអញ្ចឹងបើថាយើងព្យាយាម reflect back មកវិញថាអូខេតា what can we do to get things moving you know like ជាងថាអូខេយើង get stuck you feel pressure សម្រាប់ជាមួយការងារមួយហ្នឹងតើការងារហ្នឹងធំណាស់ការងារហ្នឹងជួបនឹងបញ្ហានេះហើយតែយើងអត់ដឹងធ្វើមិន instead of getting worried ព្រោះខ្ញុំគិតថានៅពេលដែលយើងធ្វើការងារមួយហើយយើងអត់ទៅការងារអត់ទៅមុខហើយយើង you know getting worried about it doesn't help anything បើថាវាអត់មានជួយអីទាំងអស់តែម្ដងណាតែ instead if we take a step back and see okay so what are the situation that we're in right now ហើយតើយើងមានអ្វីដែលយើងអាចធ្វើទៅបានដើម្បីឲ្យវាទៅមុខបានអញ្ចឹងដូចបងនិយាយអញ្ចឹងថាអូខេនៅពេលដែលយើងធ្វើការជាមួយគ្នាអញ្ចឹងនៅពេលដែល situation វា tough ទៅមុខអីអញ្ចឹង and then I tend to like calm everyone down and yeah like so with like just like get everyone out of that situation so that we can actually rethink the issue again see how we can go about it and all that yeah maintain ទៅwe all need you in the team right នៅក្នុងក្រុមការងារ right អាចនិយាយបានថាកាប់ទៅខ្ញុំគិតថា part of me like តាក់ទងជាមួយនឹង leadership ដែលខ្ញុំមានហ្នឹងគឺI tend to call I think the term would be a crisis leader អញ្ចឹងបានថា basically នៅពេលខ្ញុំនៅក្នុង group មួយអញ្ចឹងគឺ I don't actually start as a leader but នៅពេលដែលឧទាហរណ៍ថានៅក្នុងក្រុមមួយហ្នឹងគាត់ encounter certain issue បានថា encounter a crisis បានថាគាត់ជួបនឹងបញ្ហាអីមួយវិបត្តិធំក៏បានដែរ then I tend to like rise as a crisis leader បានថា normally if like everybody can do things I let them do it but if there's an issue then I tend to go and figure out okay so what everyone need to do to actually deal with this issue because like I think ពីខ្ញុំទៅវិញខ្ញុំចូលចិត្តដោះស្រាយបញ្ហាបានថាមិនថាតាំងពីពេលខ្ញុំនៅរៀនរហូតមកដល់ពេលធ្វើការនេះគឺ I like taking challenges អញ្ចឹង when I see an issue I tend to go for it like see looks okay I want to understand the issue so why this issue happen why it doesn't get solved what is the better way to do it something like that so អញ្ចឹងបានថាកាប់ទៅសូម្បីតែពេលដែលខ្ញុំនៅក្នុង start out my work as in banking sector and during the first 2 years you know like because like I'm quite new to banking and all that so ពេលខ្ញុំចូលទៅបានថាយើង learn ពី process ពី procedure ពីអីតាក់ទងជាមួយនឹង department មួយអញ្ចឹង so I tend to always get curious you know like why things get done this way what can we do it better something like that so in a wayបានថាយើង I tend we come up with a more innovative idea on how to do things better yes I see yeah crisis leader a new term ប៉ុន្តែខ្ញុំគិតថាគឺជា reflection មួយដែលឲ្យទស្សនិកជនយើងជាពិសេសគឺបងប្អូនមួយចំនួនដែលគាត់ពេលខ្លះអត់អាចស្វែងរកខ្លួនឯងនៅក្នុងភាពជាអ្នកដឹកនាំបានណាធ្វើមួយនឹងល្អមែនទែនពីព្រោះជួនកាលមនុស្សយើងតទៅដល់នៅក្នុងដំណាក់កាលមួយដែលត្រូវការយើងខ្លាំងមែនទែនហើយមនុស្សហ្នឹងគាត់ you know rise up ចេញលេចមុខចេញមកហើយអាចដោះស្រាយបញ្ហាបាន yeah and share reflections ជា reason មួយដែល you know ពួកយើងនៅក្នុងក្រុមជាពិសេស4អ្នកយើងនៅពេលដែលយើងធ្វើ project A ជាមួយគ្នាហ្នឹងយើងត្រូវការបងចម្រើន right I take that as a compliment ជាពិសេសនៅពេលដែលពួកយើងមានវិបត្តិធ្វើត្បិតតែជាយ៉ាងណាក៏ដោយប៉ុន្តែនៅក្នុងការប្រកបការងាររបស់យើងធ្វើត្បិតតែយើងមានភាពវិជ្ជមានខ្លាំងមាននៅចរិតមិន take things seriously ទេបងនិយាយមិញហ្នឹងក៏ដោយប៉ុន្តែចរិតលក្ខណៈមួយគណៈក៏ដោយក៏វាមានគុណសម្បត្តិនិងគុណវិបត្តិរបស់វាដោយ like នៅក្នុងកលៈទេសៈខ្លះដែរមែនទេតើមាន moment ណាមាននៅពេលណាខ្លះដែរដែលបងចម្រើនយល់ថាពេលដែលមានអចរិត humility និងមាន high work ethics ហ្នឹងវាធ្វើបាបយើងវិញវាដាក់ឲ្យយើងមានការតែមានសម្ពាធខ្លាំងវិញតើមានពេលហ្នឹងខ្លះទេមើលទៅ sure I think everybody យើងទាំងអស់គ្នា like we all human right like we all human យើងសុទ្ធតែមនុស្សធម្មតាទាំងអស់គ្នា so we get emotional sometimes like we encounter issue and all that អញ្ចឹងមិនថាអូខេជួនកាលទៅអូខេ we try to be better we try to
to follow our principle and all that. But there's sometimes like when the pressure is getting so high that like it hits your limit, you know, it's your limit. So you tend to question your principle sometimes as well regarding also why am I doing this, why am I doing that as well, something like that. So in a way, I think for example, I say okay, when you are like someone with a high work ethic, so you tend to like want to get things done and all that. So I think everybody គឺថាទាំងអស់គ្នាសូមតែធ្លាប់ធ្វើការជំនឿក្រុមអញ្ចឹងណាធ្វើការជាក្រុមហើយធម្មតានៅពេលដែលយើងជាមនុស្សដែលមាន high work ethic យើងចង់ឲ្យការងារទៅមុខបានរលូនទៅមុខឆាប់ទៅដល់ទៅមុខចឹងទៅអញ្ចឹងបានថាជួនកាល we tend to sacrifice more បានថាជួនកាលទៅយើង tend to like okay contribute យើង willing to okay ជួយនេះជួយនោះអីចឹងទៅប៉ុន្តែsometimes you know like in a group there's always a free rider, right? A free rider. So នៅពេលដែលអញ្ចឹងជួនកាលទៅយើង sometimes like when the pressure is hard enough, like you tend to feel like so why am I doing this? Like why am I putting all the effort while the other person doesn't care at all? Yeah. So there are that moment, but then also we need to also looking back. So how are we dealing with this situation? Whether we want to continue like you know, but do all the work by your own and keep the issue happening, or you like what can we do about it? Like maybe you wanna encounter that person. Maybe you wanna talk to them and all that. So try to figure out a way. How to deal with that situation. I wouldn't say that there are certain way that is the best way to cope with things. But បញ្ហាមួយវាអត់មាន solution like the one size fit all ទេបាទថាមិនអាចថាអូខេយើង solution មួយហ្នឹងគឺវានឹង fit ជាមួយនឹងគ្រប់បញ្ហាទាំងអស់ហើយប៉ុន្តែពីយើងទៅវិញយើងត្រូវ reflect back មកថាអូខេតើបញ្ហាមួយណាដែលយើងគិតថាវាជា best solution to that issue at that moment. I see. Interesting. ឥឡូវទាំងអស់គ្នាបានរៀនសូត្រច្រើនពាក់ព័ន្ធជាមួយនឹង work ethics ដែលបងមានតើបងបង្កើតក្រមសីលធម៌វិជ្ជាជីវៈមួយរបៀបណាដោយការអនុវត្តវិធីសាស្ត្របែបណាខ្លះអញ្ចឹងយើងដឹងថានៅក្នុងនេះប្រហែលជាមានបងប្អូនច្រើនមែនទែនដែលគាត់ជា young professionals ដែលគាត់ទៅតែ enter the career path ចូលប្រឡូកជាមួយនឹងវិស័យការងារមានបងប្អូនមួយចំនួនក៏ត្រៀមចូលវិស័យការងារដូចគ្នាដែរហើយទាំងអស់គ្នាដឹងហើយថាដើម្បីខ្លាយខ្លួនទៅជា manager ណាមួយនៅក្នុង corporate company យើងត្រូវការខិតខំប្រឹងប្រែងខ្លាំងការបំពេញការងារបានល្អខ្លាំងដែលតម្រូវឲ្យទាំងអស់គ្នាហ្នឹង work really hard ប្រឹងប្រែងខ្លាំងមែនទែនដើម្បីមកដល់ចំណុចហ្នឹងដូចដែលបងចម្រើននៅពេលបច្ចុប្បន្ននេះជា relationship manager នៅក្នុងជា Trust Royal Bank អញ្ចឹងតើមាន advice មាន lessons first and foremost ខ្ញុំចង់បាន lesson ជាមេរៀនណាខ្លះដែលបងអាចផ្ដល់ទៅឲ្យបងប្អូនរបស់យើងដែលជា new professionals ហ្នឹងដែលទើបតែចូលខ្លួនប្រឡូកជាមួយនឹងវិស័យការងារនៅក្នុង banking industry ឬក៏ industry ណាផ្សេងផងដែរដែល you know ដែលជួយឲ្យពួកគាត់ become the best versions ខ្លាយទៅជាបុគ្គលដ៏ល្អបំផុតនៃខ្លួនគាត់ផងGood question. So ពីខ្ញុំទៅវិញតាក់ទងជាមួយនឹង lesson ដែលខ្ញុំអាច share បានតាក់ទងជាមួយទៅដល់បងប្អូនយើងដែលគាត់ទើបតែបញ្ចប់ការសិក្សាឬក៏គាត់ចាប់ផ្ដើមអាជីពការងារនៅក្នុងវិស័យការងាររបស់គាត់អញ្ចឹងណាអញ្ចឹងខ្ញុំគិតថាទី1 always stay humble បានន័យថាយើង no matter like how មិនថាយើងមកមាន background ពីណាមកឬមួយក៏យើងកន្លែងការងារយើងធ្វើហ្នឹងជាប្រភេទស្ថាប័នរបៀបណាឯងបានថានៅពេលដែលយើងចូលធ្វើការនៅកន្លែងមួយ stay humble and learn as much as you can from the people there បានថាមិនថាយើងធ្វើការងារអីក៏ដោយមិនថាយើងធ្វើការក្នុងស្ថាប័នណាមួយក៏ដោយ you can always learn something from the people around from where you from what you're doing from where you're working at whether so there's always a lesson to learn whether it's a positive thing or a negative thing តែខ្ញុំគិតថា you learn either way yes and the second thing is that instead of focusing on a reward you know like the benefit the compensation and all that បានថា
ជាជាងដែលយើងផ្ដោតទៅលើតាក់ទងជាមួយនឹងតែខាងខ្ញុំបានប្រហែលការងារដំបូងហ្នឹងអីអស់ហ្នឹងណាខ្ញុំគិតថា maybe you want to look at think more in a longer term say តើនៅពេលដែលខ្ញុំធ្វើការងារមួយហ្នឹងតើវាជួយ contribute ទៅលើ goal a long term goal ខ្ញុំហ្នឹងបានរបៀបម៉េចបានថាជួនកាលទៅការជួនកាលទៅអូខេយើងរៀនចប់ភ្លាមយើងចូលការងារយើងចូលធ្វើការអញ្ចឹងអាចចាការងារមួយដែលយើងចូលហ្នឹងវានៅ entry level ហើយ it's repetitive work វា contribute significant វាតកតងជាមួយនឹង salary អីក៏តិចតួចអីអញ្ចឹងណាប៉ុន្តែសួរថាដល់ពេលយើងធ្វើការងារមួយហ្នឹងតើវាយើងបានឡើងអីខ្លះពីការងារមួយហ្នឹងហើយវា align ជាមួយនឹង long term goal យើងអត់បើសិនជាវា help in a way then I think it's good in a way you know ជាងថាអូខេយើង started out work នៅការងារមួយដែលអូខេ salary គ្រាន់បើដែរពីដំបូង but it's not really in your favorite area and eventually ធម្មតាមនុស្សយើងធ្វើការ we all human យើងមិនមែនម៉ាស៊ីនទេបានថាយើងជាមនុស្សអញ្ចឹងនៅពេលយើងធ្វើការងារអ្វីមួយគឺ you tend to like you want to do what you like doing បានថាយើងចង់ធ្វើអ្វីដែលយើងចូលចិត្តអញ្ចឹងនៅពេលដែលយើងធ្វើអ្វីមួយដែលយើងមិនសូវចូលចិត្តអាចថាមិនចូលចិត្តទេគាត់តែមិនសូវចូលចិត្តដើម្បីដូរនៅប្រាក់ខែឬមួយក៏អីអញ្ចឹងណាអញ្ចឹងវាមិនមែនជា sustainable solution ទេវាមិនមែនជាដំណោះស្រាយមួយដែលមាននិរន្តរភាពបានថា eventually បន្ទាប់ពី1ឆ្នាំ2ឆ្នាំ3ឆ្នាំឬក៏5ឆ្នាំហើយ you tend to like get burnout you know you get burnout and then you start questioning yourself like why am I in this sector why am I in this industry should I move to the other industry so at មកដល់ពេលហ្នឹងបានថាយើងបើសិនជាយើងសម្រេចចិត្តថា move វានឹងបានថា okay you need to start from scratch again you need to pick up all the skill that you would have picked up if you actually start lower at that time you know yep yeah មែនទែនទៅ conversation មួយហ្នឹងការសន្ទនាមួយនេះវាជួយឲ្យខ្ញុំរំលឹកនៅ statistic ឬក៏ស្ថិតិមួយដែលនៅក្នុងប្រទេសអាមេរិកមានប្រជាជននិយាយថាដូចជាអ្នកជំងឺកាំងបេះដូងហ្នឹងនៅប្រទេសអាមេរិកនេះគេធ្វើជាការសិក្សាស្រាវជ្រាវហ្នឹងរកឃើញថា 80% នៃអ្នកដែលមានជំងឺកាំងបេះដូងហ្នឹងជាធម្មតាគាត់មានជំងឺហ្នឹងនៅម៉ោង 8 ព្រឹកថ្ងៃច័ន្ទហេតុផលដោយដែលអ្វីដែលបងបានឲ្យជាយោបល់ឲ្យបងប្អូនអញ្ចឹងពីព្រោះមនុស្សជាច្រើនមកខំចិត្តខ្លួនឯងទៅធ្វើកិច្ចការងារដែលខ្លួនឯងមិនស្រឡាញ់ដល់អញ្ចឹងគាត់ធ្វើការដើម្បីតែបានប្រាក់ខែដើម្បីបងថ្លៃនេះថ្លៃនោះផ្សេងអញ្ចឹងណាអញ្ចឹងនៅពេលដែលដល់ថ្ងៃសៅរ៍ឬថ្ងៃអាទិត្យជាពិសេសថ្ងៃអាទិត្យហ្នឹងគេចាប់ដើមធ្វើsample study ហ្នឹងគេឃើញថាមនុស្សដែលគាត់ដល់ថ្ងៃអាទិត្យពេលថ្ងៃត្រង់ហ្នឹងគាត់ចាប់ដើមបាត់បង់នៅsense of fulfillment sense of enjoyment របស់គាត់ហើយលេងសប្បាយទៅបីជាធ្វើអីក៏ដោយដោយសារតែគាត់ដឹងថាថ្ងៃច័ន្ទគាត់ជាប្រកាសជាត្រូវការទៅធ្វើការងារដែលគាត់មិនពេញចិត្តមិនចង់ធ្វើអីតែគាត់ត្រូវតែធ្វើវាដោយសារតែចង់បានប្រាក់ខែអញ្ចឹងឯងអញ្ចឹងបានជាយើងក្នុងនេះយើងក៏មាន principle មួយដែរនៅក្នុងក្រុមការងាររបស់យើងចង់ឲ្យប្រកាសថាបងប្អូនធ្វើកិច្ចការងារដែលពួកគាត់ស្រឡាញ់ទោះបីជាមានការលំបាកខ្លាំងប៉ុណ្ណាក៏ដោយពីព្រោះអីធ្វើការងារទាំងយើងស្រឡាញ់ឬមិនយើងមិនស្រឡាញ់ការងារមានឧបសគ្គដូចគ្នា True right អញ្ចឹងនៅពេលដែលយើងធ្វើកិច្ចការងារដែលយើងស្រឡាញ់ទោះបីជាវាមានឧបសគ្គក៏ដោយតែវាជំរុញទឹកចិត្តយើងឲ្យយើងខិតខំប្រឹងប្រែងកាន់តែខ្លាំងអញ្ចឹងថ្ងៃនេះខ្ញុំគិតថាការសន្ទនារបស់យើងពិតជាបានផ្ដល់ប្រយោជន៍ច្រើនមែនទែនទៅដល់បងប្អូនជាពិសេសគឺ young professionals ដែលគាត់ទៅតែចាប់ផ្ដើមជួបប្រឡូកនៅក្នុងវិស័យការងាររបស់គាត់ឲ្យគាត់ដឹងអំពីរបៀបនៅក្នុងការដែលធ្វើឲ្យគាត់មានក្រមសីលធម៌វិជ្ជាជីវៈការងារកាន់តែខ្ពស់ការដែលចេះដាក់ខ្លួនធ្វើកិច្ចការងារផ្សេងការខិតខំប្រឹងប្រែងរៀនសូត្រអំពីការងាររបស់គាត់និងអ្នកជុំវិញខ្លួនហើយនិង principle ជាច្រើនទៀតបងចម្រើនអរគុណច្រើនមែនទែននៅក្នុងការចំណាយពេលវេលាដ៏មានតម្លៃជជែកជាមួយនឹងពួកយើងហើយយើងសង្ឃឹមថាការសន្ទនារបស់យើងនេះនឹងផ្ដល់ជាប្រយោជន៍ដ៏សំខាន់មួយទៅដល់ audience របស់យើងទៅដល់អ្នកទស្សនារបស់យើងផងដែរអរគុណបងបាទអរគុណច្រើនបងអរគុណ